សួស្តីអ្នកទាំងអស់គ្នានឹងឲ្យស្វាគមន៍មកកាន់ Channel Global Gaming ថ្ងៃនេះខ្ញុំចង់បង្ហាញតកតងទៅនឹង Game Mobile Legends ដែលសំទោសនឹងឲ្យខ្ញុំឡាយ record ចឹងណាហ្នឹងហើយដោយសារតទៀតទៅខ្ញុំមើលតាម YouTube ដែរចឹងណាហើយតាមពិតទៅវាមិនជួយអីឲ្យយើងខ្លាំងប៉ុន្មានទេប៉ុន្តែគាត់ថាវាជំនួយដល់ការលេងហ្គេមឬក៏ជា control ដែលយើងអាចកែបានចឹងតែយើងអាចប្រើប្រាស់ hero មួយចំនួន support ដូចជា Funny អីចឹងអូខេហើយ hero ផ្សេងៗគឺយើងមើលទៅវាស្រួលមើលដែរយើងអាច lock hero lock ឲ្យបានចឹងហើយយើងដឹងថាពេលមាន hero ជិតខ្លួននឹងចឹងយើងអាច lock ឲ្យវាយតែ hero មួយនឹងក៏បានដែរបានចឹងឥឡូវកុំឲ្យខាត់ពេកយូរឥឡូវបងប្អូនចូលទៅមើលអស់គ្នាទៅអូខេអ្នកយើងចូលទៅក្នុង sitting វាមកបន្ទាប់មកបងប្អូននឹងឃើញពាក្យនេះឃើញពាក្យមាន control នៅកណ្ដាលហ្នឹង control ហ្នឹងយើងចុចចូល control ហ្នឹងមកធម្មតាអានេះពីកំណត់វាអញ្ចឹងអ្នកខ្លាំង sitting ហ្នឹងឥឡូវខ្ញុំសុំកែដាក់យកកណ្ដាល click advanced arm mode ហ្នឹងមកហើយបន្ទាប់មកបងប្អូនចុចអូសវា scroll វាចឹងនិយាយថាមកខាងក្រោមមកនេះឃើញពាក្យថាoff ហើយនឹង on ហើយបងប្អូនក៏ដាក់ពាក្យថា on ទៅអាកន្លែង hero lock mode ហ្នឹង on ហើយបន្ទាប់មកអាកន្លែង sensitivity ហ្នឹងអាកន្លែងហ្នឹងយើងអាចយក high ចឹងក៏បានឬក៏បងប្អូនខ្លះគាត់ចង់អាកន្លែងហ្នឹងគឺមានន័យថាពីប្រែប្រួលយើង off scroll វាច្រឡងចឹងបើមិនទីយើងដាក់ high ចឹងមានន័យថាយើង off ទៅវាតាមដៃយើងលឿនហ្មងឥឡូវកន្លែងហ្នឹងខ្ញុំសូមអត់កែទេហ្នឹងខ្ញុំយកប៉ុណ្ណឹងចុះអូខេមានប៉ុណ្ណឹងឯងវាឃើញមានរូបសັບរូបអីចឹងតោះឥឡូវខ្ញុំសាកល្បងអស់គ្នាវគ្គ classic ហ្មងទៅអូខេនិយាយទៅ Mobile Legends នេះខ្ញុំទំលេងណាស់ចឹងបងប្អូនគេទៅរែងទៅទៅ elite បើសិនដែរលេងអរិយបើសិនជាបងប្អូនគមត្រូនឹងខ្ញុំអាចនឹងធ្វើវីដេអូឲ្យបានច្រើនទៅតោងទៅនឹងមកបានលេចចឹងអូខេអ្នកបងប្អូនឃើញហើយវាមានរូបសត្វនិងរូបកភ្លើងអារូបអ្នកកភ្លើងបាញ់ខ្ញុំមកសើស្អល់ចោះវាខ្ញុំទំលេងដែរចឹងអូខេណាវីដេអូនេះរាំងរូបខ្ញុំរាំងអត់សើច្បាស់ហើយវារាំងបានតែ30 frame ទេរូបភាពវីដេអូបើសិនជាបន្តែបើហ្គេមវា60 frame ប៉ុន្តែតាក់ទងទៅនឹងវីដេអូវាវីដេអូដែលខ្ញុំ record ហ្នឹងវាបានតែ30 frame ទេនិយាយតែពួកប្រភេទហ្គេម Mobile Legends ហ្គេមដែលយើងមើលពីលើហ្នឹងពីច្រើន graphic វាត្រឹមតែ 60 frame ហើយវាអត់ដល់អស់ទៅត្រឹមតែ 30 frame ឬក៏ 40 frame អីចឹងវាអត់ដល់ 60 frame តោះ game ដែលមានលក្ខណៈចលនាខ្ញុំនិយាយថាជីវចលវាលក្ខណៈថាភាពរវើកវាដូចថាជី mobile អញ្ចឹងអាហ្នឹងបិណ្ឌ 60 frame hero នេះបាញ់ទៅឆ្លងThe enemy often knows you better than you do. ឃើញអ្នកនរគ្នាឃើញវាឡុកអត់ឥឡូវខ្ញុំចុចឡុកមកនេះវាតាមហេរ៉ូនឹងអាផ្សេងៗគាត់បាញ់ You have slain an enemy. ចង់រត់ The enemy often knows you better than you do.Turtle resurrecting soon. ទៅទៅសិនជើងដាក់អានេះវាអត់ទៅខ្លាំងអត់វាខ្លាំងដែរប៉ុន្តែគាត់ថាវាស៊ីតែមួយមួយចឹងប៉ុន្តែវាស៊ីមួយមួយគាត់ធ្វើ189បើសិនជាខ្ញុំ
đàn ấy vì si tuyệt mấy mình ta bây giờ chỉ mình sắp chán vì ai ở đi chẳng á vì ai ở cặp mùi tới chờ lòng cái niềm mà vừa vừa chờ lòng cái niềm mà ôi I shouldn't be speaking while on a mission. Killing spree! Take a banner! Request to back up! I can't do this cute stuff at all. Okay, bay kill. All men only like cute stuff. We joke on a bomb. Joke on a plume hook. ខ្ញុំឆ្លងអូខេអ្នកគ្នាហ្នឹងហើយនេះខ្ញុំធ្វើតេស្តមេហេរ៉ូមួយទៀតអញ្ចឹងវាដូចតែគ្នាទេហ្នឹងហើយគាត់ថាខេឡូហេរ៉ូហ្នឹងវាអញ្ចឹងអីចឹងណាយើងការទីធានតែវាឃើញយីទៅមួយយ៉ាងដែរណាអញ្ចឹងអ្នកនរគ្នាវីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងហើយបើសិនជាអ្នកនរគ្នាពេញចិត្តក៏ផ្លេច like subscribe ដល់ channel ខ្ញុំផងអូខេបាយបាយ